ក្នុងជំនួបនៅទីស្តីការក្រសួងហាផ្ទៃនារសៀថ្ងៃទី24ខែកក្កដាឆ្នាំ2024រវាងឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងលោកស្រីគ្រីស្ទីនផាកូប្រធានបេសកកម្មនៃអង្គការអន្តរជាតិទេសន្តរប្រវេសប្រចាំកម្ពុជាហៅកាត់ថា IOM ភាគីទាំងពីរបានបង្ហាញពីការពេញចិត្តចំពោះលទ្ធផលនៃកិច្ចសហប្រតិបត្តិការជាបន្តបន្ទាប់ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានវិដំឡៃខ្ពស់ចំពោះអង្គការ IOM ដែលបានរួមចំណែកយ៉ាងសំខាន់ដល់កិច្ចសហប្រតិបត្តិការល្អរវាងក្រសួងហាផ្ទៃកម្ពុជានិងអង្គការ IOM ព្រមទាំងការជួយគាំទ្រដល់កម្ពុជាទាំងការបណ្ដុះបណ្ដាលធនធានមនុស្សនិងជំនួយសម្ភារៈបច្ចេកទេសជាបន្តបន្ទាប់បម្រើដល់ការងារពាក់ព័ន្ធនិងទេសន្តរប្រវេសក្នុងជំនួបនេះផងដែរឯកឧត្តមអភិសន្តិបណ្ឌិតសសុខានិងលោកស្រីគ្រីស្ទីនផាកូបានអបអរសាទរចំពោះវឌ្ឍនភាពនិងវិដំឡៃខ្ពស់ចំពោះលទ្ធផលប្រកបដោយផ្លែផ្កានៅក្នុងអាណត្តិបេសកកម្មរបស់លោកស្រីនិងសង្ឃឹមយ៉ាងមុតមមថាកិច្ចសហការដ៏ស្អិតរមួតនេះនឹងបន្តទៅមុខទៀតជាមួយនឹងប្រធានអាណត្តិថ្មីរបស់អង្គការ IOM ផងដែរនាថ្ងៃទី25ខែកក្កដាឆ្នាំ2024នៅទីស្នាក់ការអញ្ញាធមីនឯកឧត្តមបណ្ឌិតលីថុចទេស្រមត្រីនិងជាអនុប្រធានទី1អញ្ញាធមីនបានអនុញ្ញាតឲ្យលោកមីលេសហតថុនប្រធានអង្គការ Halo Trust ប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួសមនិងជម្រាបលានិងទទួលស្វាគមន៍ចំពោះលោក Tobias Vehit ត្រូវបានជ្រើសតាំងជាប្រធានអង្គការ Halo Trust ថ្មីប្រចាំនៅកម្ពុជាក្នុងជំនួបនោះលោកមីលេសហតថុនបានថ្លែងអំណរគុណជូនចំពោះអញ្ញាធមីនដែលបានផ្តល់នូវការគាំទ្រភាពជាដៃគូនិងកិច្ចសហការយ៉ាងជិតស្និទ្ធលើកម្មវិធីសកម្មភាពមីនមនុស្សធម៌របស់អង្គការ Halo Trust នៅកម្ពុជាព្រមទាំងបានវិដំឡៃខ្ពស់ភាពជាអ្នកដឹកនាំយ៉ាងរឹងមាំរបស់អញ្ញាធមីនក្នុងការគ្រប់គ្រងនិងសម្របសម្រួលវិស័យសកម្មភាពមីននៅទូទាំងប្រទេសកម្ពុជាផងដែរលោកមីលេសហតថុនបានបន្តទៀតថារយៈពេលជាង30ឆ្នាំមកនេះដោយមានការគាំទ្រពីរដ្ឋាភិបាលកម្ពុជាអង្គការ Halo Trust បានចូលរួមជាផ្នែកមួយនៃភាពជោគជ័យរបស់កម្ពុជាក្នុងវិស័យសកម្មភាពមីនហើយទោះបីលោកបានបញ្ចប់បេសកកម្មនៅកម្ពុជាក៏ដោយប៉ុន្តែប្រទេសកម្ពុជានិងប្រជាជនកម្ពុជាតែងតែស្ថិតក្នុងបេះដូងរបស់លោកជានិច្ចក្នុងឱកាសនោះតាំងនាមសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរមីនឯកឧត្តមទេស្រមន្ត្រីលីថុចបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការរួមចំណែករបស់អង្គការ Halo Trust នៅកម្ពុជាចាប់តាំងពីឆ្នាំ1991មកផ្ទៃដីមានមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមជាង511គីឡូម៉ែត្រការ៉េត្រូវបានរំដោះដោយអង្គការ Halo Trust ហើយមានប្រឆាំងមនុស្សចំនួន 322,015 គ្រាប់មានប្រឆាំងរថក្រោះ 5,117 គ្រាប់សំណល់ជាតិផ្ទុះពីសង្គ្រាម 219,571 គ្រាប់និងអាវុធធុនតូចជាង150,000គ្រាប់ត្រូវបានរកឃើញនិងកំទេចចោលឯកឧត្តមទេស្រមន្ត្រីលីថុចបន្តថាលទ្ធផលសម្រេចបានរបស់អង្គការ Halo Trust បានមកពីការគាំទ្រពីប្រទេសអាល្លឺម៉ង់សហរដ្ឋអាមេរិកចក្រភពអង់គ្លេសស្វីសអ៊ីឡង់និងកម្មវិធី HDRND ដែលជាដៃគូក្នុងចំណោមប្រទេសនិងដៃគូអភិវឌ្ឍន៍ដទៃទៀតរួមចំណែកដល់កម្មវិធីសកម្មភាពមីនមនុស្សធម៌នៅកម្ពុជារយៈពេលជាង30ឆ្នាំក្នុងនោះឯកឧត្តមទេស្រមន្ត្រីលីថុចបានថ្លែងអំណរគុណចំពោះអ្នកដោះមីនទាំងអស់ដែលបានអនុវត្តការងារទីវាលផ្ទាល់និងប្រថុយប្រឋានជីវិត
ក្នុងការផ្ដល់ដីសវត្ថភាពនិងជួយសង្គ្រោះដល់ប្រជាពលរដ្ឋកម្ពុជាអ្នកដោះមានទាំងអស់ត្រូវបានចាត់ទុកជាឆ្អឹងខ្នងយ៉ាងរឹងមាំនិងចាំបាច់បំផុតព្រមទាំងដើរតួយ៉ាងសំខាន់ក្នុងការសម្រេចបាននូវសមិទ្ធផលយ៉ាងត្រចះត្រចង់ក្នុងវិស័យសកម្មភាពមីនរបស់កម្ពុជារយៈពេលជាង30ឆ្នាំកន្លងមកនេះកិច្ចប្រជុំពិនិត្យវឌ្ឍនភាពការងារនិងបន្តសហការអនុវត្តប្រកាសអន្តរក្រសួងស្ដីពីការគ្រប់គ្រងការផ្សព្វផ្សាយតាមគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមដែលដំណើរការដោយប្រព័ន្ធអ៊ីនធឺណិតនៅព្រះរាជាណាចក្រកម្ពុជាបានធ្វើឡើងនាព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2024នាសាលប្រជុំព្រះវិហារទីស្ដីការក្រសួងព័ត៌មានក្រមអធិបតីភាពឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានកិច្ចប្រជុំអន្តរក្រសួងនេះធ្វើឡើងដោយមានការអញ្ជើញចូលរួមពីតំណាងឲ្យក្រសួងមហាផ្ទៃតំណាងក្រសួងប្រៃសណីនិងទូរគមនាគមន៍ឯកឧត្តមបណ្ឌិតអៀងសុផល្លៃតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានចុះសាកសួរនិងសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរបរិស្ថានខេត្តបន្ទាយមានជ័យនាព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2024ឯកឧត្តមបណ្ឌិតអៀងសុផល្លៃតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានកោតសរសើរចំពោះមន្ត្រីរាជការនៃមន្ទីរបរិស្ថានខេត្តបន្ទាយមានជ័យនិងមន្ត្រីឧទ្យានុរក្សដែលបានខិតខំបំពេញកិច្ចការងារភារកិច្ចរបស់ខ្លួនទទួលបានលទ្ធផលល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសក្រុមមន្ត្រីឧទ្យានុរក្សបានចុះល្បាតក្នុងតំបន់ការពារធម្មជាតិធ្វើឲ្យបាត់ល្មើសមានការថយចុះឯកឧត្តមបន្តថាបរិស្ថានគឺសំដៅឲ្យប្រជាពលរដ្ឋគ្រប់រូបរស់នៅប្រកបដោយផាសុកភាពល្អមានជីវភាពសមរម្យប្រកបដោយសុខមាលភាពរឹងមាំពង្រឹងសង្គមវប្បធម៌បរិស្ថានបានល្អហើយគោលការណ៍របស់ក្រសួងបរិស្ថានគឺមាន3ចំណុចសំខាន់គឺសមត្ថភាពបុគ្គលការបដិញ្ញាចិត្តខ្ពស់និងបំពេញភារកិច្ចបានល្អមានតម្លាភាពប្រសិទ្ធភាពទីដែលការងារសំខាន់ដែលត្រូវធ្វើការអនុវត្តនោះឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីបានបញ្ជាក់ថាបរិស្ថានគឺមានតួនាទីចូលរួមដឹកនាំគ្រប់គ្រងវិស័យបរិស្ថានដោយឈរលើមូលដ្ឋានគ្រឹះនៃយុទ្ធសាស្ត្រចក្រាវិស័យបរិស្ថានឆ្នាំ2023-2028សម្ដែងជំរុញការអភិវឌ្ឍប្រកបដោយភាពស្អាតភាពបៃតងនិងត្រូវចូលរួមលើកកម្ពស់ការយល់ដឹងលើយុទ្ធសាស្ត្រក្នុងវិស័យបរិស្ថានរួមគិតរួមធ្វើរួមគ្នាដោះស្រាយក្នុងការឆ្លើយតបទៅនឹងយុទ្ធសាស្ត្របញ្ចកោណរបស់រដ្ឋាភិបាលកម្ពុជាសំដៅលើភាពស្អាតបៃតងនិងជីវភាពសម្រាប់យើងនិងកូនចៅយើងគ្រប់ជំនាន់យុទ្ធសាស្ត្រដែលដាក់ចេញជាយុទ្ធនាការទទួលបានជោគជ័យជាបន្តបន្ទាប់នោះគឺកម្ពុជាស្អាតកម្ពុជាបៃតងខ្មែរធ្វើបានស្រោមដៃវិជ្ជសាស្ត្រចំនួន 60,000 គូត្រូវបានអគ្គកុងស៊ុលកិត្តិយសនៃសាធារណរដ្ឋស៊ីបប្រចាំកម្ពុជាឯកឧត្តមសាឡាអេអ៊ីសាយកទៅប្រគល់ជូនឯកឧត្តមវិជ្ជបណ្ឌិតហុកកឹមឆេងអគ្គនាយកបច្ចេកទេសសុខាភិបាលនៃក្រសួងសុខាភិបាលដើម្បីជួយសម្រួលនិងគាំទ្រដល់វិស័យសុខាភិបាលនៅកម្ពុជាឯកឧត្តមសាឡាអេអ៊ីសាបញ្ជាក់ថាការចូលរួមចំណែកនេះមានគោលបំណងបង្ហាញពីកាយវិការសំខាន់នៃសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរបស់សាធារណរដ្ឋស៊ីបជាមួយកម្ពុជានិងក៏ចូលរួមគាំពារសង្គមក្នុងវិស័យសុខាភិបាលដើម្បីជាប្រយោជន៍ដល់ការព្យាបាលនិងលើកកម្ពស់ការថែទាំសុខភាពនៅកម្ពុជា
ឯកយូដំបានសម្ដែងការកោតសរសើរចំពោះវឌ្ឍនភាពដ៏គួរឲ្យកត់សម្គាល់របស់វិស័យសុខាភិបាលក៏ដូចជាការថែទាំសុខភាពរបស់កម្ពុជាចាប់តាំងពីការទប់ស្កាត់ជំងឺរាតត្បាតសកល COVID-19 ប៉ុន្មានឆ្នាំកន្លងទៅដែលនេះបង្ហាញពីការវិវត្តរីកចម្រើននៃវិស័យសុខាភិបាលនៅកម្ពុជាផងដែរឯកយូដំវិជ្ជបណ្ឌិតហុកកឹមជ័យអគ្គនាយកបច្ចេកទេសសុខាភិបាលនៃក្រសួងសុខាភិបាលបានថ្លែងអំណរគុណយ៉ាងស្មោះស្ម័គ្រចំពោះការបរិច្ចាគដ៏សប្បុរសនៅស្រោមដៃវិជ្ជសាស្ត្រចំនួន 60,000 គូដល់ក្រសួងសុខាភិបាលក៏ដូចជាការចូលរួមចំណែកពង្រឹងប្រព័ន្ធថែទាំសុខភាពរបស់កម្ពុជាគាំទ្រដល់បុគ្គលិកថែទាំសុខភាពក្នុងទូនីតិសំខាន់ក្នុងការការពារសុខភាពសហគមន៍ផងដែរឯកឧត្តមវិជ្ជបណ្ឌិតសង្កត់ធ្ងន់ថាការបរិច្ចាគនេះឆ្លុះបញ្ចាំងពីទំនាក់ទំនងកាន់តែទូលំទូលាយរវាងប្រទេសស៊ីបនិងកម្ពុជាលើកិច្ចសហប្រតិបត្តិការក្នុងវិស័យថែទាំសុខភាពការអប់រំពិសេសផ្តោតលើវិស័យសុខាភិបាលរវាងប្រទេសទាំងពីរនៅព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2024នៅសាលចតុមុខមង្គលទីស្តីការក្រសួងពលរដ្ឋក្រុមការងារបេឡាជាតិសន្តិសុខសង្គមហៅកាត់ថាបសសបានអញ្ជើញមករៀបចំធ្វើបានបេឡាជាតិសន្តិសុខសង្គមបសសជូនដល់អ្នកក្នុងបន្ទុកសហព័ន្ធនិងកូនសម្រាប់ថ្នាក់ដឹកនាំទីប្រឹក្សាមន្ត្រីរាជការនិងមន្ត្រីជាប់កិច្ចសន្យានៃក្រសួងពលរដ្ឋដំណើរការធ្វើបានបេឡាជាតិសន្តិសុខសង្គមបសសក៏ត្រូវបានលោកជំទាវទុយសេរីរតនៈនេតភត្រាប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងពលរដ្ឋអញ្ជើញមកចូលរួមពិនិត្យផ្ទាល់ដើម្បីជំរុញឲ្យថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងពលរដ្ឋធ្វើបានបសសដល់អ្នកក្នុងបន្ទុកសហព័ន្ធនិងកូនដើម្បីទទួលបានអត្ថប្រយោជន៍ពិនិត្យពិគ្រោះយោបល់និងព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យជាដៃគូបសសទូទាំងប្រទេសដោយឥតគិតថ្លៃឆ្លៀតក្នុងពិធីប្រកាសលោកឈិតរតនៈចូលកាន់តំណែងជាអភិបាលរងនៃគណៈអភិបាលខេត្តកោះកុងក្រោមអធិបតីភាពឯកឧត្តមប៊ុនហ៊ុនរដ្ឋលេខាធិការក្រសួងមហាផ្ទៃនាព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2024លោកជំទាវមិថុនាភូថងអភិបាលខេត្តកោះកុងបានមានប្រសាសន៍លើកឡើងថាពាក់ព័ន្ធអំពីកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោនកម្ពុជាឡាវវៀតណាមហៅកាត់ថា CLV សម្ដេចតេជោបានធ្វើសេចក្តីថ្លែងការណ៍រួចមកហើយកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2024កន្លងមកនេះប៉ុន្តែនៅមានមនុស្សមួយចំនួនតូចនៅតែបន្តលើកឡើងដោយបំភាន់ឬដោយភ័ន្តច្រឡំដដែលលោកជំទាវបន្ថែមថាដូចនេះដើម្បីឲ្យសាធារណជនជ្រាបកាន់តែច្បាស់លោកជំទាវសិបបន្តបញ្ជាក់នៅសេចក្តីថ្លែងការណ៍នោះដែលមាន4ចំណុចសំខាន់ៗរួមមានទី1គ្មានការកាត់ទឹកដី4ខេត្តជូនប្រទេសវៀតណាមដោយការចាប់ប្រកាន់មូលបង្កាច់ពីក្រមជ្រុលនិយមមួយចំនួនតូចនោះឡើយទី2គ្មានការយកខេត្តទាំង4របស់កម្ពុជាទៅដាក់ហ៊ុនជាមួយប្រទេសជិតខាងដើម្បីរួមបញ្ចូលគ្នាជាដែនដីតែមួយដោយការលើកឡើងដោយបំភាន់ឬដោយការភ័ន្តច្រឡំមួយចំនួននោះឡើយទី3គ្មានការដាក់ហ៊ុនធនធានធម្មជាតិដូចជាធនធានរ៉ែនិងធនធានប្រៃឈើជាដើមរបស់ខេត្តទាំង4ដើម្បីវិនិយោគរួមគ្នាដោយការលើកឡើងនោះឡើយនិងទី4គ្មានការអនុញ្ញាតឲ្យប្រជាពលរដ្ឋប្រទេសនីមួយៗចេញចូលដោយសេរី
ក្នុងទឹកដីតំបន់អភិវឌ្ឍត្រីកោននោះឡើយរដ្ឋបាលខេត្តស្ទឹងត្រែងប្រជុំស្ដីពីការត្រៀមរៀបចំអបអរសាទរថ្ងៃបើកការដ្ឋានប្រជិច Funon Dejo ថ្ងៃទី5ខែសីហាឆ្នាំ2024ក្នុងកិច្ចប្រជុំនេះឯកឧត្តមសសុពត្រាអភិបាលខេត្តស្ទឹងត្រែងបានណែនាំដល់រដ្ឋបាលខេត្តក្រុងស្រុកមន្ទីរអង្គភាពអញ្ញាធិពពន់ទាំងអស់ត្រូវរៀបចំពិធីអបអរសាទរព្រឹត្តិការណ៍បើកការដ្ឋានគម្រោងប្រជិច Funon Dejo ឲ្យបានអធិកអធមគ្រប់អង្គភាពឯកឧត្តមសសុពត្រាលើកឡើងថាគម្រោងប្រជិច Funon Dejo នឹងបើកការដ្ឋាននៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងកំឡុងពេលនៃការបើកការដ្ឋាននេះនាពេលព្រឹកគ្រប់ក្រុងស្រុកគ្រប់មន្ទីរចំណុះរដ្ឋបាលខេត្តស្ទឹងត្រែងត្រូវរៀបចំអបអរសាទរពិធីបើកការដ្ឋានគម្រោងប្រជិច Funon Dejo នេះដោយមានការទូងស្គរវាជួងវាឈ្មោះគោះប៉ោតឲ្យមានភាពកក្រឹកកក្រែងក្នុងស្មារតីជាតិតែមួយបន្ទាប់ពីវាស្គរអបអរសាទរនិងជាការដឹងគុណទៅដល់ថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជារួចមកនឹងមានកម្មវិធីសប្បុរសធម៌បរិច្ចាគឈាមដើម្បីបំពេញភាពខ្វះខាតនៃមន្ទីរពេទ្យពេលថ្ងៃមានកម្មវិធីប្រកួតបាល់ទាត់មិត្តភាពដើម្បីជាការអបអរសាទរនិងពេលយប់មានការប្រគំតន្ត្រីនិងបាញ់កាំជ្រួចផងដែរគួរបញ្ជាក់ថាគម្រោងប្រជិច Funon Dejo ជាប្រជិចប្រវត្តិសាស្ត្រលើកទី1នៅកម្ពុជាក្រោមគំនិតផ្ដួចផ្ដើមរបស់សម្ដេចតេជោហ៊ុនសែនហើយបច្ចុប្បន្នសម្ដេចអធិបតីហ៊ុនម៉ាណែតបានបន្តស្នើដៃនិងជំរុញបន្ថែមក្នុងការអភិវឌ្ឍគម្រោងប្រជិច Funon Dejo នេះដោយគ្រោងនឹងបើកការដ្ឋាននាថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកលោកស្រីបានតាមដានទស្សនាបាញ់មីនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទស្សនិកជនទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពជម្រាបលា។